ពលឹងបងស្នេហាគេមិនដែលប្រកាន់សញ្ជាតិទេអូនជឿបងចុះដល់ពេលណាយើងឈ្នះសង្គ្រាមបងនឹងរៀបអភិសេកអូនធ្វើជាអគ្គមហេសីរបស់បងមិនខានទេណាអូនមែនឬព្រះអង្គអូនជឿបងចុះមើលខិតអត់ជិតបងបន្តិចមកខ្ញុំម្ចាស់ខ្ញុំម្ចាស់អៀនណាអូយអៀនអីគ្មាននារាឃើញយើងតាំងពីទេអូនស្អាតណាស់ព្រះអង្គពញាច័ន្ទនឹងជំទាវតន់ស្រឡាញ់គ្នាតាបានហើយព្រះអង្គមើលបញ្ញាប់តើណាអូនបងណែតែអូនចង់ដឹងរឿងមួយរឿងអីអូនសួរបងមកចុះរឿងធ្វើសង្គ្រាមនោះចង់បើស្ដេចកនលើកទ័ពដំរីសមកតើយើងធ្វើយ៉ាងដូចម៉េចទៅព្រះអង្គអូកុំសង្ឃឹមអូនអត់ពីលោកអុកញ៉ាពីជ័យសង្គ្រាមនិងកញ្ចាស់នេះខ្មោចឪពុកវានោះទៅគ្មាននារណាដែលអាចបញ្ជាស្ដេចដំរីសភ្លុកខៀវនោះបានទេដូច្នេះវងដំរីទាំងអស់នេះក៏មិនប្រយុទ្ធបានដែរអូបើបានដូចនេះមែនយើងពិតជាមានជ័យជំនះមិនខានប៉ុន្តែព្រះអង្គចោះពេលឈ្នះហើយព្រះអង្គព្រះអង្គបានឡើងសោយរាជវិញព្រះអង្គបានខ្លាចអុកញ៉ាទួនបណ្ដាំរាជទេឬអូរឿងនេះអូនកំព្រួយបងបានគិតគូររួចស្រេចអស់ហើយដល់ពេលនោះបងនឹងចាត់បញ្ជូនវាឲ្យទៅឋានខ្មោចណាអូនរួចអ្វីៗពិតជារៀបរយមិនខានទេចង់សម្លាប់ខ្ញុំព្រះអង្គពញាច័ន្ទអូនខ្លាចអត់ចិត្តសក្តាកុំពុកខោហើយ